ស្ដីអ្នកនរគ្នាវើត្រឡប់ជួញមកនឹងទីដែរប្រូនឹងចេះណាគ្នាថ្ងៃនេះមានការរីវ្យូខាងមកបាលីចិនតម្លៃ15ដុល្លារឲ្យប្រូថានីន1ដែលក៏មានដាក់លក់ក្នុងតម្លៃ15ដុល្លារណាគ្នាអូខេឥឡូវយើងទៅការរីវ្យូរកគ្នាខាងនេះគេមានខ្សែ 6នឹងក្រែងចើអេលីនហើយលេខច្រើនអ្នកនេះតាមមួយបានអូខេនិយាយដល់អ្វីដែលសំខាន់នៅក្នុងអេរ៉ូហ្នឹងគឺមានងារអ្វីពីហ្គេមធេតជាមួយនឹងវិស្ជនអេពិកហើយការីណាខេជាមួយនឹងស្គីនបន្ទាប់សំមានអ៊ីគីតមានអីហ្នឹងអ្នកនេះតាមមួយបានអូខេអានេះជួយម្លឹងអ្នកនេះតាមមួយបានអញ្ចឹងល្បែវាមិនសូវជាធំទេតែមិនអាយលេងបានអ្នកនេះ โอเคอ่ะคราวนั้นนะดําไลดับ5ดอลลาร์จังบ่าซั่นสิแนวគ្នាสงายเรามีนักគ្នាกําลังจะชาร์จจุกเพย์ไปตัวดําเมนชื่อว่าโปรนั้นจะช็อปจังแน่ไงไปให้ปีนึงแนวគ្នាจังชาร์จโชว์1แนวกับแบนได้ให้สําหรับเวไว้คือกระโดดเจอไอ้แนวตะน้องคือมีตําบักแซ่ติดําเมนเลขมา0856